ញាតិអើយមានយ៉ាក់មួយនោះធំអស្ចារ្យជីទាកបាហាងឹតព្រៃវាទៅយ៉ាក់នឹងធំហើយដល់ចិត្តក្រាន់រលំសក់ជ្រៅជាងដងគោធ្លាក់មកវងអត់ជាង20យ៉ាក់នឹងហើយអត់សក់អត់សាននៅបានទេយ៉ាក់ខៃជន់ដីភ្លឹងឡើងលើអាកាសាតន្តោលហែកអស់ហោ320ហើយដល់លើអាកាសាដាក់ញាត្រាទំលឹងមកដីបើកភ្នែកកលែងមកក្តាលព្រៃឃើញយ៉ាក់ស្រីអើមួយហើយខាមេក៏តិនតើអាយុ2520មិនទាន់មានប្រៃថ្ងៃនេះអត់សុខជំនុំគៀលមើលសត្វតាស្រីស្រីតាំងពីមីប៉ុងកញ្ចុះមីក្រាញ់កំឡាញ់អើយថ្ងៃនឹងអញមិនដឹងកើតមករងងាប់អីហើយខាន់ជំនុំគៀវណ្ណឹងបែរមុខស្ដងឃើញយ៉ាក់ប្រុសជ្រងក្រងជ្រួតខ្មៅគោលងងាប់ដឹងអីអាយាថាអញ្ចឹងប្រឹងដើរមកដើរតោលេខោបងទីចេញកំឡុងមីវ៉ាន់ខ្នោតលេខ្ញុំមានញ៉ាំមិនគេញាតិអើយមិនគេតិនតាយឲ្យវាឈូកមើលយូយូលឺធុងកស៊ូអាណាមិនភ័យអេបងអើយបងខ្ញុំសុំសួរបងជាដំណឹងបងឯងកំខឹងខ្ញុំអីបើបងនៅស្ងៀមធំយ៉ាងណឹមមកវងវាយកំហឹងអាម៉េចទៅក្រែងតិចតិចហើយមើលអាលឺប៉ិនធុងកស៊ូអាក្រោមអាគូប៉ិនកង់ឡានអាត្រាក់បោបានរួលថ្ងៃសំឡាញ់អើយសំឡាញ់ថ្ងៃទាំងឯងគ្មានយកតែឯងកទិនផ្លៃផ្លែតអញនៅទំនេរជាងអត់អំពើយកម្ដងមើលឲ្យធូរសរសៃហើយឡើយនេះដល់ពេលវេលានេះទៀតទីអូខ្លៃដល់អាមិនម្ចាស់ដើមទៀនមធានដើមបិណ្ឌជួលខោនមកសាក់មកមើលវីដេអូមកកែកំសាន្តផងហើយជួអាក្មេងក្មេងកុមារណាកុមារីជួអាចប៉ៃនេះចេះដឹងតែងតែងនឹងជាដេញបាញ់ក្បាលវាអីនេះទីចប៉ៃនេះចាមិនចប់មុនមិនចប់ជូនពលដល់លោកគ្រូអ្នកគ្រូបង្ហូសូនបណ្ឌិតប្រកាសបញ្ញវន្តស្រះស្រាចាហើយជាពិសេសជូនពរដល់លោកតាតាហើយលោកកុងយ៉ាហើយលោកអត់យាយតាយដាច់ឆ្នាំចាស់ខ្លះចូលឆ្នាំថ្មីឲ្យឆាប់បានយាយស្អាតដូចខ្ញុំឯងអហើយអីចាប់បដហើយបាន500ទេកាត់កាត់ពីអាវៈមុនជ្រៀងហ៎ពីដើរណាក់កប៉ាលេងតែបាន500ទេអត់ទេអង្គសូមដាក់លុយផងជឿមកទៀតជឿមកទៀតជឿមកបាត់អីលេង